នេះគឺជាទិដ្ឋភាពនៃមណ្ឌលភ្នំខ្សាច់វត្តពុទ្ធជលាមនីប្រជាដីដែលបានស្ថាបនាឡើងដោយប្រតិជគុណព្រះឧបជាជាសង្ឃបេងាពុទ្ធិវិសុទ្ធិទេព្រះអង្គបានមានមតិយោបល់ឲ្យកសាងនៅវេលោកាចដីហើយឱកាសនេះព្រះអង្គបានមានសទ្ធាដ៏ជ្រះថ្លាចេញជាបច្ច័យដើម្បីជាវនៅបកាជាសការៈបូជាចំពោះដែលលោកាចដីក្នុងឱកាសនេះហើយពជាកពុទ្ធបរិស័ទទាំងឡាយកំពុងតែមានសទ្ធាកំពុងតែពូននៅមណ្ឌលនំកសាច់នេះឯងដើម្បីឧទ្ទិសឋានហើយនឹងឧទ្ទិសភពផលទៅដល់ពុទ្ធបការីជនទាំងឡាយក្នុងនោះមានមេដាបេដាគ្រូបជាជាចាជាដើមហើយនេះហើយគឺជាទិដ្ឋភាពនៃបានចូលឆ្នាំថ្មីប្របីនៃខ្មែររបស់វត្តពុទ្ធជលាមនេះប្រជាដីនៃយើងខ្ញុំហើយបើកសាងដូចនេះយ៉ាងនេះនឹងតើទុំត្រូវឬមួយយ៉ាងណាសូមមេត្តាឲ្យយោបល់ឲ្យយើងខ្ញុំផងបាទ